សួស្តីបងប្អូនថ្ងៃនេះខ្ញុំចង់បង្ហាញពីរបៀបប្រឡាក់ឆ្អឹងចំណីជ្រូកប្រៃហិលចាហើយគ្រឿងផ្សំមានឆ្អឹងចំណីជ្រូក1គីឡូចាមានម្ទេសម្រេចទឹកត្រីស្ករអំបិលប៊ីចេងប្រេងខ្យងនិងខ្ទឹមចាតោះមើលខ្ញុំធ្វើទាំងអស់គ្នាងាយៗនេះយើងយកឆ្អឹងចំណីជ្រូកកាត់ជាដុំចេះណានេះជាដុំចេះយើងតិចមកកាត់ជាដុំខ្ញុំមកខ្ញុំចំណីជ្រូកយើងយកអាណាយើងមានសាច់ច្រើននេះបងខ្ញុំយកណាយើងចាស់ពេកយកខ្ចីមិនយើងប្រឡាក់ទៅមានជីចានេះឆ្អឹងចំណីជ្រូកដែលយើងបានកាត់ហើយហ្នឹងចាជាដំបូងយើងត្រូវដាក់អំបិលចូលនេះអំបិលជួយយើងច្រើនតែជ្រូក1គីឡូនោះនេះអំបិលចាប៊ីចេងយ៉ាងតិចបានហើយមិនច្រើនពេកស្ករចានេះម្ទេសដែលយើងមានបានត្រៀមហើយហ្នឹងចាហើយនឹងប្រេងខ្យងនេះខ្ទឹមសដែលយើងបានហាន់ហើយយើងប្រឡាក់វាចូលនេះចឹងមកយើងដាក់ប្រេងខ្យងហើយយើងមិនដាក់ទឹកត្រីក៏បានដែរបើយើងចង់ឲ្យវាឈ្ងុយថែមទៀតដាក់ទឹកត្រីទៅតែខ្ញុំដាក់ប្រេងខ្យងខ្ញុំដាក់ទឹកត្រីដោយសារប្រេងខ្យងវាមានជាតិទេណាចាបងប្អូននេះយើងប្រឡាក់ហើយបងប្អូនអញ្ចឹងហើយយើងទុកចោលប្រហែលជាកន្លះម៉ោងចាំយើងយកវាទៅចៀនឲ្យវាចូលជាតិទេបងប្អូនហ្នឹងហើយ